ស្ទើរតែមិនគួរឲ្យជឿសោះដារាចម្រៀងលីណាកូទទួលមរណភាពដោយជំងឺមហារីកកាលពីប្រលប់ថ្ងៃទី7វិច្ឆិកាឆ្នាំ2020សិល្បករមួយចំនួនបានសម្ដែងភាពភ្ញាក់ផ្អើលពេញបណ្ដាញសង្គមបន្ទាប់ពីបានលើកដំណឹងអកុសលមួយនោះគឺការមរណភាព របស់តារាចម្រៀងលីណាកូដែលបានស្ងាត់ពីសិល្បៈប៉ុន្តែការពិតនោះគឺមានជំងឺប្រចាំកាយរហូតដល់បាត់បង់ជីវិតយ៉ាងសោកស្ដាយជាទីបំផុតអារម្មណ៍របស់អ្នកសិល្បៈគ្រប់គ្នាដែលជាមិត្តធ្លាប់ស្គាល់នោះគឺទទួលជោគមិនបានហើយក៏សូមចូលរួមរំលែកទុកយ៉ាងក្រៀមក្រំចំពោះតារាចម្រៀងលោកលីណាកូដែលទើបតែទទួលដំណឹងថាបានទទួលមរណភាពដោយសារតែជំងឺមហារីកគ្រោះឈាមនៅខេត្តបាត់ដំបងនាថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2020ដារាសិល្បៈ
ុសាវរីយ៍ជាមួយបងប្អូនច្រើនដែរមិនគួរណាប្អូនទៅលឿនបែបនេះសោះគូបញ្ជាក់ដែរថាលីណាកូជាតារាចម្រៀងមិនទាន់ជោគជ័យខ្លាំងលើសិល្បៈប៉ុន្មាននោះទេតែលោកនៅតែជឿជាក់លើទឹកដមសំឡេងដ៏ពិរោះរបស់លោករហូតចាប់ផ្ដើមមានគេស្គាល់ជាបណ្ដាបណ្ដាចាប់ផ្ដើមមានសញ្ញាតាក់ទាញសិល្បៈបណ្ដាបណ្ដាធ្វើឲ្យណាកូមានសង្ឃឹមថ្មីហើយកាន់តែជឿថាខ្លួននឹងមានវាសនាល្បីដូចគេតែអនិច្ចាសង្ខារមិនទៀងត្រូវបានយមរាជយកទៅព្រោះតែរោគាទាំងវ័យក្មេងបែបនេះលីណាកូក្រៅពីច្រៀងលោកក៏មានជំនាញខាងបាក់ហាងកាត់សក់ដោយលោកជាជាងកាត់សក់មួយដែរសូមចូលរួមរំលែកទុកដល់សពនិងក្រុមគ្រួសារទាំងមូលសូមអំពាវនាវដល់មិត្តសិល្បៈដែលរាប់អានលោកណាកូជ្រាបជាដំណឹងហើយចាប់មៀកផលចូលបន់រៀងរៀងខ្លួនតាមទឹកចិត្តដល់អតីតមិត្តរួមក្រុមបែកគ្មានថ្ងៃត្រឡប់វិញ